តម្លង7សន្តានកាលពីព្រេងនេះមានបុរសប្តីប្រពន្ធនាំគ្នាទៅសួរបងប្អូននៅភូមិត្រៃសណ្ដែកដារដារ ទៅប្រទះនឹងអា តម្លងប្រ ពុងតែទឹមគោភ្ជួរស្រែបុរសប្តីប្រពន្ធនោះសួរថា អ្នកអើយអ្នកផ្លូវណាកាត់ត្រង់ទៅលើភូមិព្រៃសណ្ដែកត្បិតខ្ញុំខានមកយូរឆ្នាំហើយមិនដឹងជាផ្លូវណាកាត់ទៅឲ្យត្រង់អាតំឡង7សន្តាន អាក្រហមមួយនេះម្ដាយក្មេកគាត់ចែកឯអាស្នែងកន្តែកឪអញគាត់ឲ្យអញមិនលួចគោរបស់អាណាមកទឹមទេ ឯបុរសប្តីប្រពន្ធដែលសួរផ្លូវនោះឮហើយនិយាយគ្នាថា អ្នកនេះយើងសួរផ្លូវគាត់គាត់និយាយពីគោហើយស្ដីគំរោះគំរាឲ្យយើងផងដោយគេហើយយើងកុំខ្ចីសួរវាយូរឆាប់គង់តែនឹងទៅដល់ផ្ទះបងប្អូនមិនខាន ហើយក៏បណ្ដាគ្នាហួសទៅឯអាទំលង7សន្តាននោះក៏ខំភ្ជួរស្រែមិនឈប់ដល់ពេលថ្ងៃជិតត្រង់មេទំលងជាប្រពន្ធក៏ទូលបាយទៅឲ្យប្តីបរិភោគលុះទៅដល់ក៏ដាក់ល្អីបាយក្រោមលុបឈើនៅភឺស្រែប្តីឃើញប្រពន្ធយកបាយមកឲ្យក៏ឈប់ភ្ជួរស្រែបរិភោគបាយនិយាយទាំងខឹងប្រាប់ប្រពន្ធថា មានបុរសប្តីប្រពន្ធបណ្ដាគ្នាមកពីណាចោតប្រកាន់ថាឯងលួចគោវាឯគោមើនឹមនេះប្រកាសជាម៉ែឪឯងចែកមកប្រពន្ធឃើញមាត់ប្តីនិយាយមហប់មហប់នឹកស្មានថាស្ដីឲ្យខ្លួនស្រាប់តែខឹងហើយឆ្លើយតបទៅវិញអញគិតថាប្តីមកភ្ជួរស្រែតាន់ថ្ងៃត្រង់ខំប្រញាប់ប្រញាល់ទូលបាយមកឲ្យស៊ីឥឡូវទៅជាថាឯងមានសហាយអញសហាយនឹងឈ្មោះអាណាគាត់រកមុខឲ្យឃើញ ឯប្តីមិនទូលតែពោមបាយអស់មួយកូនល្អីប្រពន្ធថាអ្វីក៏មិនលឺផងលុះប្តីបរិភោគរួចប្រពន្ធកន្ត្រាក់យកល្អីប្តីសួរថាឯងមានការអ្វីឯផ្ទះបានជាប្រញាប់ម្លេះប្រពន្ធថាអញមុខជាប្រាប់ម៉ែឪហែងមិនខាន ហើយក៏កណ្ដៀតល្អីត្រឡប់ទៅផ្ទះជួបនឹងម្ដាយនិយាយទាំងខឹងមុខក្រហមប្រាប់ម្ដាយថា កូនប្រសាម៉ែឯងវាល្អហើយខ្ញុំទូលបាយទៅឲ្យស៊ីដាក់ល្អីស្ទើរតែមិនទួនវាស្ដីឲ្យខ្ញុំថាមានសហាយអញសហាយនឹងឈ្មោះអាណាគាត់រកមុខឲ្យឃើញ ចំណែកម្ដាយនោះខឹងញ័រឡើងថាហងឯងដូច្នេះទេតើបានជាមុខក្រហមអញថាកូនថាចៅបានជាចាំផ្ទះឲ្យវាឥឡូវវាថាឯងលួចថ្នាំវាយកទៅដូរដងមេអន្តរធានឯងក្រោយក្រោយៗមិនត្រូវនិយាយដូច្នេះសំបីតែថ្នាំមួយឆ្នុកក៏ឯងមិនលួចយកផង បើទុកជាឯងយកមែនម្ដាយនឹងកូនមិនត្រូវហងឯងពោលឲ្យឯងគ្មាសគេទេ ចាំឪហងឯងមកអញប្រាប់ឲ្យជេរវាយប្រដៅហងឯងមិនខានលុះយូរបន្តិចប្តីមកពីកាប់បង្គោលធ្វើរបងបង្ការមិនឲ្យគោក្របីចូលស៊ីសំណាបសន្ទូងប្រពន្ធនិយាយប្រាប់ប្តីថា កូនស្រីយើងវាយកបាយទៅឲ្យប្តីខ្ញុំចាំផ្ទះឲ្យវាលុះមកវិញវាថាខ្ញុំជាម្ដាយលួចថ្នាំវាដូរដងខ្ញុំខឹងណាស់ ប្តីស្ដាប់មិនលឺខឹងនឹងប្រពន្ធក៏ជេរថាមេចៅក្រហហងឯងប្រច័នអញអីម្លេះអញមានស្លៀកពាក្យតែងតួដែលលេងចំស្រីឯណាអញទៅកាប់ឈើធ្វើបង្គោលរបងទេតើអញអត់តែម្ដងនេះក្រោយក្រោយៗបើហងឯងនៅតែស្ដីប្រច័នអញទៀតមុខជាអញធាក់ឲ្យដួយទៀងចំហមិនខាន ហាមប្រពន្ធហើយបរិភោគបាយរួចទៅចង់សន្ទួចបានត្រីត្រឡប់មកផ្ទះវិញ វេលាថ្ងៃល្ងាចប្រពន្ធក៏ធ្វើត្រីស្លអាំងហើយប្តីបរិភោគខ្លះរំលែកទុកព្រឹកខ្លះដើម្បីនឹងធ្វើសម្រាប់យកទៅប្រគេនលោកកូននៃវត្តនិងកូនប្រុសទូចម្នាក់ឲ្យនៅរៀនអក្សរជាមួយនឹងលោកបងនោះ លុះព្រឹកឡើងម្ដាយនោះដាំបាយឌូដាក់ចានមានម្ហូបពីល្ងាចស្រាប់ទូលយកទៅដល់កុដិប្រគេនលោកកូនហើយនិយាយថាខ្ញុំព្រះករុណារលឹកលោកកូនណាស់មួយទៀតប្អូនតូចវារៀនអក្សរគ្រាន់បើទេ លោកកូននោះប្រាប់ថា ចម្រើនពរញោមអាត្មាសពថ្ងៃនេះកំពុងស្រឡាញ់សិលភ្នោះណាស់អាត្មាមិនសឹកទេម្ដាយក៏ហៅកូនតូចដែលនៅបំរើបងនោះថា អានាងលាលោកបងទៅផ្ទេរនឹងម្ដាយបានមួយថ្ងៃសិនត្បិតឲ្យទុកឯងរលឹកណាស់កូនតូចឆ្លើយប្រាប់ម្ដាយថាត្រីងៀតលោកបងនៅពីកន្ទុយទុកក្នុងកុដិពេលល្ងាចខ្ញុំយកពីចម្រៀកដុតស៊ីបាយដែលសល់ពីលោកឆាន់ពីព្រឹកនោះឯលោកសង្ឃដែលគង់នៅចិត្តកុដិទាំងប៉ុន្មាន បានលឺម្ដាយនឹងកូននិយាយតែដោយខ្លួនមិនទទួលសម្រុំគ្នាដូច្នេះលោកទាំងអស់ទប់ពុំបានក៏សើចត្រហឹងអើងអាប់ សីកានោះក៏សំពះលាលោកកូនត្រឡប់មកដល់ផ្ទះវិញ ហើយលុតជង្គង់ជូនបុណ្យប្តីថាខ្ញុំជូនបុណ្យអ្នកផង ប្តីឆ្លើយថាអឺអញឃើញបាយសម្លខអាំងព្យួរទុកនៅសង្រៃអញស៊ីអស់ទៅហើយប្រពន្ធក៏មើលមុខប្តីប្តីមើលមុខប្រពន្ធពព្រិចភ្នែកមកមកធ្វើវាហើតែដោយខ្លួនលូយូបន្តិចស្រាប់តែប្អូនស្រីបង្កើតខាងប្តីនៅភូមិដតីឆ្ងាយមកដល់បានផ្លាយពងរមួយផ្ដិលនិងស្លឹកប្រស្វាមួយសំណុំមកផ្ញើបងនិយាយសួរបងថា បងបានព្យួររះដកស្ទួងបានស្រែប៉ុន្មានហើយ បងទាំងប្តីប្រពន្ធឆ្លើយប្រាប់ទៅប្អូនស្រីវិញថាអឺហៅល្មមទុកដាក់ឲ្យវាមានប្តីទៅចោះតែហៅមើលកុំឲ្យតែចេះលេងបៀផឹកស្រាជក់អាធានប្អូនស្រីស្ដាប់មិនឮទៀតក៏ប្រាប់ទៅបងទាំងពីរនាក់ថាខ្ញុំស្ដាយត្រឡាចខ្ញុំមួយទ្រើងណាស់កំពុងតែផ្កាក្បៀបតូចតូចៗស្រាប់តែមេជ្រូកវាទៅឈ្មោះគុលដាត់ងាប់អស់បងទាំងពីរនាក់ថា អឺហៅល្មមទៅផ្ទះក៏ទៅចុះល្ងាចណាស់ហើយក្រែងកូនវាយំរកប្អូនស្រីនោះក៏ត្រឡប់ទៅផ្ទះវិញព្រោះញាក់ទាំង7នាក់គឺបុរសស្ត្រីប្តីប្រពន្ធម្ដាយឪពុកលោកភិក្ខុកុមារជាកូននិងប្អូនស្រីសុទ្ធតែថ្លង់និយាយមិនចុះសម្រុងគ្នា បានជារឿងនេះគេហៅថារឿងតំលង7សន្តាន ខ្ញុំសូមអរគុណនៅការទស្សនាវីដេអូ Channel អប់រំកូនខ្មែរបើមានពាក្យពេចន៍សម្ដីខុសឆ្គងត្រង់ណាក្តីខ្ញុំសូមអភ័យទោសទុកជាមុនផង សូមអរគុណ។